ព្រលឹមឡើងបើកភ្នែកមកសក់មិនទាន់សិតមុខមិនទាន់លុបធ្មេញមិនទាន់ដុសនឹកឃើញអ្វីមុនគេនឹកឃើញបោកខោអាវបោកខោអាវប្តីបោកខោអាវកូនអញ្ចឹងណាជីវិតមានកូនតែប៉ុណ្្នឹងឯងមើលទៅមុខទៅដឹងហើយស្មើស្មើទៅមិនលុបមុខផងបោកហើយហើយយកមកហាលកូនខ្ញុំនេះតែពឹសខ្ញុំយកមកដាក់លើម៉ូតូឲ្យអង្គុយលេងមើលនេះមើលនោះម្ដងទៅព្រោះសារតាຕົកក្រោមរឿងកោកោតាមឬកោររឿងអីផ្សេងផ្សេងចឹងទៅខ្ញុំនេះព្រលឹមឡើងបោកគក់បោកគក់រំខានអ្នកចិត្តខាងដែរតែអ្នកចិត្តខាងគាត់យោគយល់អញ្ចឹងសារគាត់ដឹងថាយើងមានកូនហើយគាត់ក៏មិនសូវរំខានយើងដែរសារតែខ្លាចកូនយើងភ្ញាក់ខ្លាចអីចឹងទៅអ្នកចិត្តខាងខ្ញុំចិត្តល្អហើយចិត្តស្រួលណាគាត់ហើយខ្ញុំមកបោកបោកគក់ហើយមកដុសបន្ទប់ទឹកបន្ទប់ទឹកហ្នឹងដុសសឹងរាល់ថ្ងៃចង់ព្រឹកងាកព្រឹកងាកថ្ងៃខ្លះព្រឹកងាកទៅថ្ងៃខ្លះក៏មួយថ្ងៃម្ដងអញ្ចឹងទៅថ្ងៃខ្លះក៏អត់បានដុសអញ្ចឹងទៅតែស្ទឹងរាល់ថ្ងៃហើយបន្ទាប់ពីដុសហើយមកដុសទៅដោះគោកូនម្ដងដុសហើយអីហើយមកសិតសក់ខ្លួនឯងហ្នឹងសិតសក់ដុសថ្មីហើយហើយហ្នឹងមកសិតសក់ហ្នឹងសៅក៏មិនលាបក្រែមក៏មិនលាបនិយាយទៅមានកូនណាមានរទៅពេលវេលាសិតសក់ដុសថ្មីចង់បានហងវល់ហើយខ្ញុំនេះយកកូនទៅផ្សារចាក់សោបិទទ្វារអីចឹងបានត្រឹមទៅយើងទៅផ្សារ3នាក់ family 3នាក់កូនប្តីខ្ញុំហ្នឹងគាត់ដាក់លើអាហ្នឹងទៅជិះទៅផ្សារជិះទៅផ្សារមានន័យទេទៅរមើលទិញបន្លែទិញសាច់ទិញអីពីបីមុខមកយកមកធ្វើបបរឲ្យកូនផងទៅគ្រូខ្លួនឯងផងទិញមីទិញអីចឹងទៅហើយបន្ទាប់មកមកដល់នេះមកវិញមកពីផ្សារខ្ញុំមកដាក់ទឹកដាក់ទឹកដាក់អីផឹកនៅកន្លែងដាក់ទឹកហ្នឹងយើងដាក់ទៅលុយទៅប្រហែលពាន់ប្រហែល100ចឹងទៅវាចំណេញវាសេវលុយអត់សូវចុះលុយដែលយើងដូរទឹកដងខៀវខៀវអីចឹងណាតទៅពីយើងដាក់ហើយអីហើយយើងមកផ្ទះមកអីហាន់សាច់អីឲ្យស្ដើងល្មមអញ្ចឹងទៅហើយកូនហើយបន្លែយើងលៃលោកដាក់ពីបីមុខអញ្ចឹងទៅយើងដាក់ពីបីមុខដើម្បីអត់អាចអត់អាចដាក់ច្រើនបានទេដោយសារតែខ្លាចកូនវល់អញ្ចឹងយើងដាក់តែពីបីមុខទៅហើយកូនស្គាល់ទទួលយកបន្លែសាច់អញ្ចឹងទៅហើយយកទៅក្លុកបបរឲ្យលួយលួយទៅយកទៅក្លុកឲ្យកូនញ៉ាំអញ្ចឹងណាហើយប្តីខ្ញុំនឹងជំនួសមើលកូនតែកូនឃ្លាននៅមើលមុខឡើងជូរហួញហើយប្តីខ្ញុំនាំលេងប្រឡប់អីចឹងទៅមើលទៅមុខងែងែដែរនឹងចាំម៉ែអើយបយូរមេះមកយូរពេកអីពេកមុំទៅដោះគោសិនណាយូរពេកពេលមុំអញ្ចឹងមើលលិចមើលកើតដៃដៃបងប្អូនបានមួយហ្នឹងឯងគ្រាន់កុំឲ្យស្ងាត់កុំអីទៅពីរអ្នកប្តីប្រពន្ធហ្នឹងងាត់ជ្រាបគ្មានឆ្វាយឆ្វាយបានកូនមួយហ្នឹងឆ្វាយឆ្វាយរំខានអញ្ចឹងទៅរវល់អញ្ចឹងទៅមានកូនគ្មានអីមានបោកគក់ដោះជូតលិចកើតអញ្ចឹងទៅហើយតែគាត់ថាបើយើងអត់មានកូនយើងមានពេលសម្រាប់ខ្លួនឯងច្រើនតែបើយើងមានកូនមានអីវីវក់ទៅនឹងកូនបាយទឹកបបរលិចកើតអញ្ចឹងទៅហើយតែនេះប្តីជួយមើលជួយអីខ្លះអញ្ចឹងទៅពេលគាត់ញ៉ាំហើយបឹមហើយអញ្ចឹងណាសบายរីករាយណាមើលទៅមុខទៅដឹងហើយសบายមឹមហើយអញ្ចឹងមើលកាមេរ៉ាចេះមើលកាមេរ៉ាចេះអីទៀតឥឡូវបានទេហើយថ្មីអត់តដោះទេបងប្អូនអាយុរឿងច្រើនហើយចិត្តមួយខួបអីអត់តដោះអត់តអីទេហើយលោកក៏ឆេងខោវិញសម្រាប់ខ្ញុំយកចិត្តទិញខោអាវទិញឲ្យធំជាងកូនព្រោះកូនវិវត្តទៅមុខចឹងហេតុតែ មើលទៅខោទៅលងក្លុចតែអាវល្មមអាវហ្នឹងអាវក្មួយខ្ញុំមីដល់ពេលក្មួយខ្ញុំធំទៅឲ្យកូនខ្ញុំម្ដងអញ្ចឹងគេកូនខ្ញុំហ្នឹងពាក់អាវពីតូចពាក់ទៅរឿងលងឥឡូវរឿងនេះឯងរឿងល្មមអីសម្រាប់ខោវិញខ្ញុំមកស្លៀកទិញខោអាវមកឈុតឈុតឲ្យកូនតែកូនស្លៀកខោអាវច្រើនទៅអាវផ្សេងខោផ្សេងអត់មានសូវបានស្លៀកឈុតឈុតនេះទេហើយអាវនឹងចាស់លឿនដោយសារគាត់ហូបបញ៉ាំបញ៉ាំអីចឹងស្រក់បន្លែចឹងឆាប់ចាស់លឿនហើយរវល់រវល់លេងលេងក្បែរក្បែរខ្ញុំនឹងឯងខ្ញុំមានរវល់ធ្វើនេះធ្វើនោះទឹកលហែមានតនេទេគឺកូនរុញលិចរុញកើតហើយបើសារក្បាលអីហ្នឹងឈូសទុកតាពោចលើទេព្រោះដោយសារតាទុកពោចលើតែតែពិតជាងតែគាត់អ្នកនេះតែចិត្តខ្ញុំចង់ឲ្យឈូសឲ្យអស់ឲ្យស្រឡះកុំឲ្យបាក់ឈូសកាត់ញយអញ្ចឹងណាតែជាងគាត់ទុកពោចទុកក៏ទុកដែរហើយឈូចឹងទៅគឺតងោសោលីងមើលទៅក្បាលមិនសូវនេះទេដោយសារតែមិនសូវមូលសូវអីសារតែក្បាលគាត់ហ្នឹងគាត់ធម្មតាយើងមើលកូនអត់មានអ្នកជួយអ្នកអីហើយយើងរវល់ចឹងច្រើនចឹងទៅមិនសូវបានថ្នមថែក្បាលគាត់ឲ្យល្អចឹងណាយើងហត់នឹងអីដែរអ្នកមានកូនដឹងអីអត់ល្ងុយផងខ្លួនឯងត្រុតត្រោមផងបាយបានបាយទឹកមិនសូវទឹកទៀងទាត់អីចឹងទៅក៏ធ្វើឲ្យយើងវាលក្ខណៈថាមិនសូវថែទាំកូនបានល្អក្បាលអីចឹងទៅហើយកូនខ្ញុំនេះដៃឆ្កឹះរុកឆ្កឹះរុកមានណាលពឹសស្មើទេនេះកូនគេគេមិនសូវអីទេកូនខ្ញុំនេះលពឹសកពូលពឹសហើយបើអស់ពីមួយមួយមកចាប់ទាញរើកាយពីហ្នឹងហើយម៉ែនេះលៀនពេកចឹងទៅក៏ដាក់ស្រុះមីហូបចឹងទៅហើយទៅផ្សារខ្ញុំទិញតកួនទិញក្រូចទិញគោហើយអីហ្នឹងយកមកមីហ្នឹងមកដល់ខ្ញុំឃ្លានបបរកូនហើយហើយក៏ដាក់អាមីហ្នឹងហែកច្បាច់ក្រូចបីអីដាក់ចឹងទៅឆុងហូបចឹងហើយហុកនោះកំប៉ុងក្រហុកក្រហមក្រហមហ្នឹងខ្ញុំទិញមកពីផ្សារដែរមកកំប៉ុងហ្នឹង5000ហឹងធូរថ្លៃហើយឆ្ងាញ់ទៀតអ៊ីហ្នឹងគាត់លក់ហើយមើលខ្ញុំនេះហូបមីនេះឆ្ងាញ់ដល់ពេលឆ្ងាញ់ទៅប្តីលួចថតអត់មានដឹងទេខ្ញុំនេះហូបអីក៏ឆ្ងាញ់ដែរមាត់ខ្ញុំអ្នកផ្សេងខ្ញុំអត់ដឹងទេខ្ញុំស្អីស្អីក៏ឆ្ងាញ់ដែរហូបកើតហូបហើយមិនមែនសូវតហ្មងទេខ្ញុំជំនាញរឿងហូបហ្នឹងហ្មងបើថាមានលុយធ្វើខ្លួនធ្វើអីអត់សូវទេបើថាលុយហូបនេះចំណាយទៅរឿងហូបទៅពីច្រើនហ្នឹងហើយហើយវីដេអូនេះប្តីលួចថតហើយខ្ញុំអ្នកអូវយចឹងខ្ញុំអត់មានអីច្រើនមានតែប៉ុណ្្នឹងវីដេអូខ្ញុំហើយពុកម៉ែបងប្អូនជួយគ្រប់គ្រងទិញផលិតផលខ្មែរនេះជាតិខ្ញុំទិញតែរបស់ខ្មែរ